បៃដកលេខ50ទំព័រ1អានិសង្សាវៈខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះដ៏មានព្រះភិយទ្រង់គង់នៅក្នុងវត្តចេតពនរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីគ្រានោះឯងព្រះអានន្ទដ៏មានអាយុចូលទៅកល់ព្រះដ៏មានព្រះភិយលុះចូលទៅដល់ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិយរួចអង្គុយក្នុងទីសំគួរលុះព្រះអានន្ទដ៏មានអាយុអង្គុយក្នុងទីសំគួរហើយទើបក្រាបបង្គំទូលព្រះដ៏មានព្រះភិយដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកសិលជាកុសលមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សព្រះដ៏មានព្រះភិយត្រាស់ថាមនីអានន្ទពួកសិលជាកុសលមានអវិបដិសារៈសេចក្តីមិនក្តៅក្រហាយចិត្តជាប្រយោជន៍មានអវិបដិសារៈជាអានិសង្សបបិទ្ធព្រះអង្គដ៏ចម្រើនចោះអវិបដិសារៈមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សមនីអានន្ទអវិបដិសារៈមានបាមោចៈសេចក្តីរីករាយទន់ជាប្រយោជន៍មានបាមោចៈជាអានិសង្សបបិទ្ធព្រះអង្គដ៏ចម្រើនចោះបាមោចៈមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សមនីអានន្ទបាមោចៈមានបៃតិសេចក្តីឆ្អែតចិត្តជាប្រយោជន៍មានបៃតិជាអានិសង្សបបិទ្ធព្រះអង្គដ៏ចម្រើនចោះបៃតិមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សមនីអានន្ទបៃតិមានបសុទ្ធិសេចក្តីស្ងប់ជាប្រយោជន៍មានបសុទ្ធិជាអានិសង្សបបិទ្ធព្រះអង្គដ៏ចម្រើនចោះបសុទ្ធិមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សមនីអានន្ទបសុទ្ធិមានសុខៈជាប្រយោជន៍មានសុខៈជាអានិសង្សបបិទ្ធព្រះអង្គដ៏ចម្រើនចោះសុខៈមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សមនីអានន្ទសុខៈមានសមាធិជាប្រយោជន៍មានសមាធិជាអានិសង្សបបិទ្ធព្រះអង្គដ៏ចម្រើនចោះសមាធិមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សមនីអានន្ទសមាធិមានយថាភូតញ្ញាណទស្សនៈគឺវិបស្សនាទន់ខ្ចីជាប្រយោជន៍មានយថាភូតញ្ញាណទស្សនៈជាអានិសង្សបបិទ្ធព្រះអង្គដ៏ចម្រើនចោះយថាភូតញ្ញាណទស្សនៈមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សមនីអានន្ទយថាភូតញ្ញាណទស្សនៈមាននិព្វទានិងវិរិយៈគឺវិបស្សនាញាណដ៏មានកម្លាំងនិងមគ្គជាប្រយោជន៍មាននិព្វទានិងវិរិយៈជាអានិសង្សបបិទ្ធព្រះអង្គដ៏ចម្រើនចោះនិព្វទានិងវិរិយៈមានអ្វីជាប្រយោជន៍មានអ្វីជាអានិសង្សមនីអានន្ទនិព្វទានិងវិរិយៈមានវិមុតតញ្ញាណទស្សនៈគឺអរហត្តផលនិងបច្ចវេខនញ្ញាណជាប្រយោជន៍មានវិមុតតញ្ញាណទស្សនៈជាអានិសង្សមនីអានន្ទពួកសិលជាកុសលមានអវិបដិសារៈជាប្រយោជន៍មានអវិបដិសារៈជាអានិសង្សអវិបដិសារៈមានបាមោចៈជាប្រយោជន៍មានបាមោចៈជាអានិសង្សបាមោចៈមានបៃតិជាប្រយោជន៍មានបៃតិជាអានិសង្សបៃតិមានបសុទ្ធិជាប្រយោជន៍មានបសុទ្ធិជាអានិសង្សបសុទ្ធិមានសុខៈជាប្រយោជន៍មានសុខៈជាអានិសង្សសុខៈមានសមាធិជាប្រយោជន៍មានសមាធិជាអានិសង្ស
សមាធិមានយថាភូតញ្ញាណទស្សនៈជាប្រយោជន៍មានយថាភូតញ្ញាណទស្សនៈជាអានិសង្សយតហាភូតញ្ញាណទស្សនៈមាននិព្វទានិងវិរិយគជាប្រយោជន៍មាននិព្វទានិងវិរិយគជាអានិសង្សនិព្វទានិងវិរិយគមានវិមុតតញ្ញាណទស្សនៈជាប្រយោជន៍មានវិមុតតញ្ញាណទស្សនៈជាអានិសង្សដោយប្រការដូច្នេះឯងមនីអនន្តពួកសិលជាកុសលរមែងញាំងធัวទាំងនោះឲ្យពេញតាមលំដាប់ដើម្បីព្រះអរហន្តដោយប្រការដូច្នេះមនីលភិក្ខុទាំងឡាយកាលបើបុគ្គលមានសិលបរិបោដោយសិលហើយមិនបាច់ធ្វើដោយចេតនាថាអវិបដិសារៈចូលកើតឡើងដល់អាត្មាអញមនីលភិក្ខុទាំងឡាយអវិបដិសារៈកើតឡើងដល់បុគ្គលអ្នកមានសិលអ្នកបរិបោដោយសិលដែលហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយកាលបើបុគ្គលមិនមានវិបដិសារៈហើយមិនបាច់ធ្វើដោយចេតនាថាបាមកជាចូលកើតឡើងដល់អាត្មាអញមនីលភិក្ខុទាំងឡាយបាមកជាកើតឡើងដល់បុគ្គលមិនមានវិបដិសារៈដោយហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយកាលបើបុគ្គលមានបាមកជាហើយមិនបាច់ធ្វើដោយចេតនាថាបៃតេចូលកើតឡើងដល់អាត្មាអញមនីលភិក្ខុទាំងឡាយបៃតេកើតឡើងដល់បុគ្គលអ្នកមានបាមកជាដោយហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយកាលបើបុគ្គលមានចិត្តប្រកបដោយបៃតេហើយមិនបាច់ធ្វើដោយចេតនាថាកាយរបស់អាត្មាអញចូលស្ងប់រងំមនីលភិក្ខុទាំងឡាយកាយស្ងប់រងាប់ដល់បុគ្គលអ្នកមានចិត្តប្រកបដោយបៃតេដោយហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយកាលបើបុគ្គលមានកាយស្ងប់រងាប់ហើយមិនបាច់ធ្វើដោយចេតនាថាអាត្មាអញនឹងសោយសុខៈមនីលភិក្ខុទាំងឡាយបុគ្គលមានកាយស្ងប់រងាប់ដោយបុគ្គលមានកាយស្ងប់រងាប់ដោយសុខៈដោយហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយកាលបើបុគ្គលមានសុខៈហើយមិនបាច់ធ្វើដោយចេតនាថាចិត្តរបស់អាត្មាអញចូលនឹងថឹងមនីលភិក្ខុទាំងឡាយចិត្តរបស់បុគ្គលមានសុខៈនឹងថឹងដោយហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយកាលបើបុគ្គលមានចិត្តនឹងថឹងហើយមិនបាច់ធ្វើដោយចេតនាថាអាត្មាអញនឹងដឹងនឹងឃើញតាមពិតមនីលភិក្ខុទាំងឡាយបុគ្គលមានចិត្តនឹងថឹងដឹងឃើញតាមពិតដោយហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយកាលបើបុគ្គលដឹងឃើញតាមពិតហើយមិនបាច់ធ្វើដោយចេតនាថាអាត្មាអញនឹងធុញទ្រាន់នឿយណាយមនីលភិក្ខុទាំងឡាយបុគ្គលកាលដឹងឃើញតាមពិតធុញទ្រាន់នឿយណាយដោយហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយកាលបើបុគ្គលធុញទ្រាន់នឿយណាយហើយមិនបាច់ធ្វើដោយចេតនាថាអាត្មាអញនឹងធ្វើឲ្យជាក់ច្បាស់នៅវិមុតតញ្ញណទេសនាមនីលភិក្ខុទាំងឡាយបុគ្គលធុញទ្រាន់រមែងនឿយណាយធ្វើឲ្យជាក់ច្បាស់នៅវិមុតតញ្ញណទេសនាដោយហេតុណាហេតុនោះរមែងមានជាធម្មតាមនីលភិក្ខុទាំងឡាយនិព្វទានិងវិរិយគមានវិមុតតញ្ញណទេសនាជាប្រយោជន៍មានវិមុតតញ្ញណទស្សនៈជាអានិសង្សយថាភូតញ្ញណទស្សនៈមាននិព្វទានិងវិរិយគជាប្រយោជន៍មាននិព្វទានិងវិរិយគជាអានិសង្ស
សមាធិមានយថាភូតញ្ញាណទេសនៈជាប្រយោជន៍មានយថាភូតញ្ញាណទេសនៈជាអានិសង្សសុខៈមានសមាធិជាប្រយោជន៍មានសមាធិជាអានិសង្សបស្សទ្ធិមានសុខៈជាប្រយោជន៍មានសុខៈជាអានិសង្សបៃតេមានបស្សទ្ធិជាប្រយោជន៍មានបស្សទ្ធិជាអានិសង្សបាមជ្ឈមានបៃតេជាប្រយោជន៍មានបៃតេជាអានិសង្សអវបដិសារៈមានបាមជ្ឈជាប្រយោជន៍មានបាមជ្ឈជាអានិសង្សពុសលជាកុសលមានអវបដិសារៈជាប្រយោជន៍មានអវបដិសារៈជាអានិសង្សដោយប្រការដូច្នេះមនាលភិក្ខុទាំងឡាយធម៌ទាំងឡាយតែងហូរទៅកាន់ធម៌ទាំងឡាយធម៌ទាំងឡាយតែងញ៉ាំងធម៌ទាំងឡាយឲ្យពេញដើម្បីចិញ្ចាទីមិនមែនជាត្រាយគឺវត្តដាក់ប្រកបដោយភូមិ3ហើយទៅកាន់ត្រាយគឺព្រះនិព្វានដោយប្រការដូចនេះឯងមនាលភិក្ខុទាំងឡាយអវបដិសារៈរបស់បុគ្គលទ្រុសិលវិបត្តិចាក់សិលឲ្យរមែងសាបសូន្យចាក់ឧបនិស្ស័យកាលបើអវបដិសារៈមិនមានហើយបាមកជារបស់បុគ្គលវិបត្តិចាក់អវបដិសារៈរមែងសាបសូន្យចាក់ឧបនិស្ស័យកាលបើបាមកជាមិនមានហើយបៃតិរបស់បុគ្គលវិបត្តិចាក់បាមកជារមែងសាបសូន្យចាក់ឧបនិស្ស័យកាលបើបៃតិមិនមានហើយបស្សទ្ធិរបស់បុគ្គលវិបត្តិចាក់បៃតិរមែងសាបសូន្យចាក់ឧបនិស្ស័យកាលបើបស្សទ្ធិមិនមានហើយសុខៈរបស់បុគ្គលវិបត្តិចាក់បស្សទ្ធិរមែងសាបសូន្យចាក់ឧបនិស្ស័យកាលបើសុខៈមិនមានហើយសម្មាសមាធិរបស់បុគ្គលវិបត្តិចាក់សុខៈរមែងសាបសូន្យចាក់ឧបនិស្ស័យកាលបើសម្មាសមាធិមិនមានហើយយថាភូតញ្ញាណទេសនៈរបស់បុគ្គលវិបត្តិចាក់សម្មាសមាធិរមែងសាបសូន្យចាក់ឧបនិស្ស័យកាលបើយថាភូតញ្ញាណទេសនៈមិនមានហើយនិព្វទានិងវិរិយៈរបស់បុគ្គលវិបត្តិចាយថាភូតញ្ញាណទេសនៈរមែងសាបសូន្យចាឧបនិស្ស័យកាលបើនិព្វទានិងវិរិយៈមិនមានហើយវិមុតតញ្ញាណទេសនៈរបស់បុគ្គលវិបត្តិចានិព្វទានិងវិរិយៈរមែងសាបសូន្យចាឧបនិស្ស័យមនាលភិក្ខុទាំងឡាយប្រៀបដូចដើមឈើដែលមិនមានមែកនឹងស្លឹកហើយក្រមរបស់ឈើនោះក្តីក៏មិនសូវសម្បូរសម្បកក្តីស្រ័យក្តីក្លឹមក្តីក៏មិនសូវបរិបូរយ៉ាងណាមិញមនាលភិក្ខុទាំងឡាយអវបដិសារៈរបស់បុគ្គលទ្រុសិលវិបត្តិចាក់សិលរមែងសាបសូន្យចាក់ឧបនិស្ស័យកាលបើអវបដិសារៈមិនមានហើយបាមកជារបស់បុគ្គលវិបត្តិចាក់អវបដិសារៈរមែងសាបសូន្យចាក់ឧបនិស្ស័យពេវិមុតតញ្ញាណទេសនៈក៏យ៉ាងនោះដែរមនាលភិក្ខុទាំងឡាយអវបដិសារៈរបស់បុគ្គលមានសិលបរិបូរដោយសិលរមែងបរិបូរដោយឧបនិស្ស័យកាលបើមានអវបដិសារៈហើយបាមកជារបស់បុគ្គលបរិបូរដោយអវបដិសារៈរមែងបរិបូរដោយឧបនិស្ស័យកាលបើបាមកជាមានហើយបៃតិរបស់បុគ្គលបរិបូរដោយបាមកជារមែងបរិបូរដោយឧបនិស្ស័យកាលបើបៃតិមានហើយបស្សទ្ធិរបស់បុគ្គលបរិបូរដោយបៃតិរមែងបរិបូរដោយឧបនិស្ស័យកាលបើបស្សទ្ធិមានហើយសុខៈរបស់បុគ្គលបរិបូរដោយបស្សទ្ធិរមែងបរិបូរដោយឧបនិស្ស័យកាលបើសុខៈមានហើយសម្មាសមាធិរបស់បុគ្គលបរិបូរដោយសុខៈរមែងបរិបូរដោយឧបនិស្ស័យកាលបើសម្មាសមាធិមានហើយយថាភូតញ្ញាណទេសនៈរបស់បុគ្គលបរិបូរដោយសម្មាសមាធិ
រមែងបរិបោដោយឧបនិស្ស័យកាលបើយថាភូតញ្ញនទស្សនៈមានហើយនពិទានិងវិរិយៈរបស់បុគ្គលបរិបោដោយយថាភូតញ្ញនទស្សនៈរមែងបរិបោដោយឧបនិស្ស័យកាលបើនពិទានិងវិរិយៈមានហើយវិមុតញ្ញនទស្សនៈរបស់បុគ្គលបរិបោដោយនពិទានិងវិរិយៈរមែងបរិបោដោយឧបនិស្ស័យមនីលភិក្ខុទាំងឡាយប្រៀបដោយដើមឈើដែលបរិបោដោយមែកនឹងស្លឹកហើយក្រមោរបស់ឈើនោះក្តីក៏រមែងបរិបោសម្បកក្តីស្រែកក្តីក្លឹមក្តីក៏រមែងបរិបោយ៉ាងណាមិញមនីលភិក្ខុទាំងឡាយអវបដិសារៈរបស់បុគ្គលមានសិលបរិបោដោយសិលរមែងបរិបោដោយឧបនិស្ស័យកាលបើអវបដិសារៈមានហើយបាមោជៈរបស់បុគ្គលបរិបោដោយអវបដិសារៈរមែងបរិបោដោយឧបនិស្ស័យពេយថាវិមុតតញ្ញនទស្សនៈក៏យ៉ាងនោះដែរហ្នឹងគឺនិយាយពីឧបនិស្ស័យតតរហូតចឹងណាក្នុងបសោតដល់ពីរោះនេះសូមអនុមោទនា